ចាឥឡូវនេះស្ទូចត្រីបានមួយហើយចាអ្នកជំនាញស្ទូចត្រីតែចំណែកខ្ញុំវិញស្ទូចអត់បានទេខ្ញុំអត់សូវចេះស្ទូចដូចគេទេចង់និយាយថាមុនហ្នឹងជិះគោយន្តជុំគ្នាជិះគោយន្តជុំគ្នាមកមើលថ្ងៃលិចចាបន្ទាប់ពីមើលថ្ងៃលិចហើយក៏នាំគ្នាឡើងទូកចេញទូកមកកន្លែងស្ទូចត្រីពេលដល់ស្ទូចត្រីក៏នាំគ្នាស្ទូចត្រីក្រោមពន្លឺព្រះច័ន្ទដ៏ស្អាតចា មានទាំងអីគេតារាចម្រៀងមានទាំងចុងភៅមានទាំងអ្នកស្ទូចត្រីណាខាងនោះចុងភៅឯកំពុងរៀបចំចារៀបចំរៀបចំស្ងោរខ្ចងចាខ្ចងផ្លិតហ្នឹងណាខ្ចងផ្លិតហ្នឹងទិញគេទេណាចាចំណែកត្រីនេះស្ទូចអូយអ្នកជំនាញខាងស្ទូចស្ទូចបានមែនចាដាក់វត្តហ្មងចំណែកខ្ញុំវិញស្ទូចអត់បានទេចាចំណែកខាងនោះវិញគឺខាងពលទូកចាឈរខាងក្រោយពលទូកបោះនៅតែគេទៅផ្ទះវិញចាអ្នកពលទូកយល់អារម្មណ៍ចាខ្ញុំអត់ដែរពលទុកអត់អីពលទុកពលពលទូកអីនិយាយទៅដល់អីចាចំណែកខាងនោះចុងភៅគេរៀបចំមកចំណែកខាងនេះគឺតារាចម្រៀងចាគិតមើលស្ទូចថៃផងមានតារាចម្រៀងផងមានចុង